កាត់ឯណោះយោនៅក្នុងចាប់ក្រុមអាចំសំអាឯដាប់ទៀនយោមកទៀតខាងនេះចាប់ទៀននេះទៀនណាទៀនកូនថៃអស់ហើយថៃអចាំមើលណាយោលោកមិនចេះមកចៅមកនៅហាញមិនអូលោកចៅនេះដាច់ឆៃមេដៃមកអូនអត់ងោះអត់ឯងលើលើលើកាត់ដានេះជឿនចាំមែនទេខ្ញុំមើលប្រហោងធៀបទៅចូលមួយភ្លើងតណារួចខ្ចីលុយគេទឹកប៉ែតដល់10000ចៅឈាមបីដងនៅស្លាប់ទីងទីងគេទៅយកដល់គ្រោះថ្នាក់ហើយកាន់ភ្លើងទៅយកដល់ណែវាទៅចាប់មូលអំពូលភ្លើងដល់គឺស្លាប់ពូកណាថាគឺយូរដល់ចៅទៅចៅទៅធ្លាក់មកបកាច់ស្លាប់ទៅពោចរានពោញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហូហែទាំងក្នុងប្រទេសក្រៅប្រទេសក៏ហើយថ្ងៃនេះអាត្មាភាពលួនសុវត្ថបាននាំយកនៅអំណោយបុណ្យអំណោយទានជាជំនួយមនុស្សធម៌ខ្មែរជួយខ្មែរពោបានទទួលពីបងស្រីសួនសុភាពពោបងស្រីសួនសុភាពនិងគ្រួសារញាតិមិត្តពីហាងកាត់ដេរសុកហុងទីក្រុងសេអថលពូវ៉ាសិនតោនស្ទេតសហរដ្ឋអាមេរិកចំនួន200ដុល្លារមកជូនគ្រួសារលោកយាយចៅរើសអេតចាយពូលោកយាយចៅរើសអេតចាយនៅភូមិភ្នេតអូភូមិតារៀមពូភូមិតារៀមខុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបហើយនឹងញោមស្រីណាញោមស្រីកូននេនវត្តស្លែងបើអញ្ចឹងញោមភូមិតរៀមនេះមានកូននេនកូននេនប៊ូឆាដែរបើអញ្ចឹងញោមស្រីកូននេនវត្តស្លែងចំនួន2នាក់បើហើយនឹងលោកយាយនេះផ្ទះលោកយាយបើហើយយើងចែកជូននៅផ្ទះលោកយាយចៅរើសអេតចាយណាកំបាក់ដើរឆ្ងាយចានកលែងឆានផ្ទះហៅគាត់មកចែកនេះត្មងទៅបងហើយនេះទស្សនភាពនៅភូមិតរៀមបងច្រានពោញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរណាជាហូហែទាំងក្នុងប្រទេសក្រៅប្រទេសព្រោះហើយនេះគឺផ្សាយផ្ទាល់ចេញពី Facebook Page ព្រោះ
សុវត្តលូនគឺ S O V A T H L U O N ពោហើយការមកនិមន្តមកនេះគឺយកជំនួយជួយជាលក្ខណៈមនុស្សធម៌ខ្មែរជួយខ្មែរពោខ្មែរជួយខ្មែរហើយមូលហេតុអីបានយើងដាក់ថាខ្មែរជួយខ្មែរជាធម្មតាបើខ្មែរមិនចេះជួយខ្មែរតែឲ្យខ្មាំងឯណាគេមកជួយយើងព្រោះខ្មាំងគេមិនជួយយើងឯងគេមានតែមកលួចមកប្លន់យើងហ្នឹងពាក្យថាខ្មាំងព្រោះលួចប្លន់ទឹកដីលួចប្លន់ទ្រព្យសម្បត្តិអ្វីអ្វីគឺឲ្យតែពាក្យថាលួចប្លន់អាហ្នឹងគេមិនហៅថាខ្មែរជួយខ្មែរទេអញ្ចឹងពាក្យថាខ្មែរជួយខ្មែរគឺខ្មែរជួយខ្មែរការពារជាតិសាសនាទឹកដីប្រៃប្រឹក្សាមនុស្សសត្វក្តីណាឲ្យបានសុខសប្បាយតរៀងទៅហើយមួយទៀតគឺការនាំជំនួយមកជួយដល់គ្រួសារក្រីក្រតោះបីតាច់តួចស្ដួយស្ដើងខ្មែរចេះជួយខ្មែរក៏វាក្រំបើជាងខ្មែរដែលមិនចេះជួយខ្មែរដែរអញ្ចឹងយើងក្នុងនាមខ្មែរដូចគ្នាឲ្យចេះស្រឡាញ់គ្នាចេះរាប់អានគ្នាចេះជួយគ្នាពីដើមឡើយខ្មែរយើងគឺមានវប្បធម៌សាមគ្គីគ្រប់ទិសគ្រប់ទីពោចេះជួយចេះយកគេហៅថាអធិស្រ័យអត់ឱនណាសម្ដងសម្ដោចប្រោប្រណីគ្នាទោះបីជាមានរោគគាទោះបីជាមានរវល់ឬក៏ទោះបីជារងគ្រោះដោយប្រការណាមួយគឺខ្មែរយើងតែងតែចេះជួយចេះចែកចេះរំលែកបងដូចជាអ្នកជាតិខាងរស់នៅភូមិផងរបងជាមួយចឹងមានស្លឹកគ្រីមានជីមានជេកមានដូងមានត្រាវមានបន្លែផ្លែឈើផ្សេងផ្សេងពីដើមឡើយយើងចេះចែករំលែកគ្នាគឺអត់មានថាទាស់តែងណាកាប់ចាក់លួចប្លន់គ្នាទេច្រើនពោហើយដោយសារតែខ្មែរចេះជួយខ្មែរនឹងឯងទៅខ្មែរបានរីកចម្រើនខ្មែររុងរឿងកសាងប្រាសាទអង្គរវត្តកើតជាប់រាប់រយរាប់ពាន់ឆ្នាំអូបានបន្សល់ទុកឲ្យកូនខ្មែរជំនាន់ក្រោយចេះការពីចេះថែរក្សាហើយចេះបានទទួលផ្លែផ្កាពីដូនតាបានបន្សល់ទុកគឺមរតកគេមរតកដ៏អស្ចារ្យអញ្ចឹងថ្ងៃនេះដែរអាត្មាសូមអរគុណបងស្រីស៊ូនសុភីបងស្រីស៊ូនសុភាពបានមានសទ្ធាជ្រះថ្លាជាច្រើនផ្នែកដូចជាកសាងកុដិសាលាកសាងផ្ទះខ្មែរជួយខ្មែរកសាងផ្លូវថ្នល់ម្ដងទឹកស្រះស្ពានសាលារៀនវត្តអារាមការផ្ដល់ជំនួយជួយជាលក្ខណៈមនុស្សធម៌ផ្សេងផ្សេងហើយជាចុងក្រោយនេះបងបានផ្ញើមកអាត្មាបែងចែកទៅជួនពិការណាដែលគ្រូសាជួបគុករងទុកព្រោះការបញ្ចេញមតិនៅស៊ីមរៀបជួយតន្តិតផនសុផាននេះនឹងជួយតញោមប្រុសនៅខេត្តកពតគឺថ្មបានចាត់ចែងផ្ញើតាមវិញមកចំនួនព្រោះអត់បានមកជួនផ្ទាល់ចេះទេច្រើនពោណា100 100ហ្នឹងហើយបានតានេះនៅស៊ីមរៀបដោយសារថ្មនៅស៊ីមរៀបស្រាប់ជាងមកចែកជួនផ្ទាល់ឲ្យក្រៅពីនោះគឺវេណាវេតាមរយៈក្រុមហ៊ុនគេផ្ញើលុយយ៉ាងទៅច្រើនពោតែឥឡូវយកបច្ច័យ200មកចែកជូនលោកយាយលោកយាយអីពុតគីយាយពុតគីណាលោកយាយពុតគីនៅភូមិតរៀមហើយមានចាយតូចតូចដល់រើអេតចាយចឹងទៅហើយញោមស្រីកូននេនញោមឈ្មោះអីហៀនអូហៀនមានប្តីតារាកែវស្រានោះគិតតែផឹកមួយ
ជូបមិញនោះជូបនៅគល់ស្ពាននោះអើកតផកច្រើនពោហើយអាហ្នឹងហើយជាភាពក្រីក្រមួយនៅកើតឡើងក៏បណ្ដាលមកពីយើងអត់មានគំនិតអត់មានកំណើតកើតជាមនុស្សហើយក៏កតផកតស្រានឹងអីស្វឹងកាលណាដែលប្រើហង្សាលើប្រពន្ធកូនណាប្រើខ្លះដែរអក្រជេរីអត់មានថាវាយតបតធៈទេអញ្ចឹងកូននេនតូចប៊ូនៅវត្តស្លែងណាហើយដោយឡែកញោមស្រីខាងនោះឈ្មោះអីឈ្មោះរៃនឹងក៏មានកូននេនណាប៊ូនៅវត្តស្លែងតូចដែលសត្វតែគ្រូសាត្រីក្រណាអញ្ចឹងខ្ញុំសូមបែងចែកក្នុងឱកាសនេះជូនជូនញោមស្រីលោកយាយណារើអេតជាយព្រោះជាយច្រើនដែរ300,000 រៀលអូ300,000 រៀលហើយញោម300,000 រៀលអូ300,000 រៀលហើយញោមលោកផ្ដូណា200,000រៀលស្មើ50ដុល្លារអញ្ចឹងសរុបទៅ200ដុល្លារច្រើនប៉ុអាលីងប៉ុ200ដុល្លារណាអញ្ចឹងភាពក្រីក្រនេះមិនមែនមានតែប៉ុណ្ណឹងទេច្រើនពោវាមានច្រើនប៉ុន្តែជំនួយដែលញាតិញោមជួយគឺគេផ្ដោតជូនណាស់មកយកមកចែកដល់ហ្នឹងពោដូចញោមសូនសុភាពផ្ញើមកហ្នឹងគឺឲ្យចែកដូចយាយរើសអេតចែកឲ្យចែកលោកកូនញោមកូននេនវត្តស្លែងដូច្នេះស្មារតីចាត់ចែងចែកចឹងទៅភូមិតរៀមណាហើយដល់ញោមខ្លះចាថោកសាងកុដអូញោមខ្លះកសាងសាលាឆោទៀនហើយញោមខ្លះកសាងផ្ទះខ្មែរជួយខ្មែរហើយញោមមើលផ្ទះទៅចឹងហីហើយយើងតកសាងជួយមិនអស់ច្រើនពូផ្ទះផ្ទះកតូចតូចហើយចៅរស់នៅ4-5នាក់ជាមួយយាយទៅហើយម្ដាយសុកជាណាក់ស្រុកទៅថៃទៅមិនដឹងជាប់គុកមិនដឹងរស់មិនដឹងស្លាប់អីចឹងក៏យើងអត់ដឹងហើយយាយតានៅផ្ទះហើយចៅចៅដល់រើសអេតជាយប៉ុន្តែចៅបានចូលរៀនហើយបានចូលរៀនទាំងអស់ហើយដោយសារបានអង្គការមកជំរុញផងហើយអាផ្សព្វផ្សាយណាអាផ្សព្វផ្សាយថាដល់រើសអេតជាយមិនគិតរៀនសូត្រវានៅតែក្ររហូតជាងឯងចឹងអង្គការគេលឺគេមកជំរុញដល់ផ្ទះព្រោះរឿងនេះមិនគួរអង្គការមកជំរុញទេវាគួរតែអាញាធោមូលដ្ឋានអញ្ញាធោភូមិអញ្ញាធោឃុំហ្នឹងមកជំរុញថាគ្រួសារនេះពិបាកយ៉ាងម៉េចគ្រួសារនេះរងគ្រោះយ៉ាងម៉េចគ្រួសារនេះក្រីក្រយ៉ាងម៉េចយើងអាចមកជំរុញណាហ្នឹងហើយឲ្យកូនទៅរៀនឲ្យចៅទៅរៀនពូយើងចេះជួយគ្នាអញ្ចឹងហើយចំពោះញោមញាតិដែលនៅក្រៅប្រទេសញោមនៅតែក្រៅប្រទេសហើយញោមធ្វើម៉េចដឹងសោកតក់អ្នកស្រុកខ្មែរបានមើលទៅតាម Facebook YouTube ចំណែកអាញាធោដែនដីអាញាធោមូលដ្ឋានគឺគ្រប់គ្រងដឹងណាគ្រប់ស្បអញ្ចឹងគួរតែលើកទឹកចិត្តជំរុញណាថាកូនមិនបានទៅរៀនមូលហេតុអីទៅមូលហេតុមកពីអត់ម្ហូបអាហារបោះណារោណាអត់ម្ហូបអាហារអត់សំលៀកបំពាក់អត់ខោអាវក្រៃក្រអីផ្សេងផ្សេងអញ្ចឹងត្រូវជំរុញកូនណាឲ្យទៅរៀនជំរុញប្រជាពលរដ្ឋឲ្យទៅរៀនហើយយើងមានលទ្ធភាពជួយអីខ្លះរដ្ឋាភិបាលណាត្រូវជួយកិត្តគូណាកាត់បន្ថយភាពក្រៃក្រឬក៏លុបបំបាត់ភាពក្រៃក្រ
លុបបំបត្តិអនក្ខរកម្មគឺភាពមិនចេះអសអូឲ្យមែនថាកូនអ្នកក្រគ្នាមិនចង់រៀនមែនទេណាណាក៏ចង់រៀនដែរក៏ប៉ុន្តែលទ្ធភាពនៃការទៅរៀននោះគឺវាអត់មានលទ្ធភាពពេលខ្លះអាឡ័យទៅរៀនអត់បាយស៊ីអូអត់បាយស៊ីដូច្នេះវាពិបាកចឹងហើយបានជារដ្ឋាភិបាលត្រូវតែជួយរេះគិតណាជួយជំរុញជាផ្ទះអាជ្ញាធរដែរដល់ឥឡូវចៅញោមស្រីក្រោយពីស្មារតីផ្សព្វផ្សាយតាមបណ្ដាញ Facebook YouTube ថាបានតរៀនទៅសូត្រ5លាននោះរវល់ទៅដល់ស្ពាយរើសអេតជាយតាមវឺតឥឡូវគឺបានរៀនហើយខាងអង្គការអីគេមកជំរុញដល់ផ្ទះណាអត់ស្គាល់ទេអង្គការឲ្យគេជួយឲ្យខ្លាំងបានជួយកោមកខែមកបេហីអត់ទេជួយតែម្ដងជួយតែម្ដងហ្នឹងតែមកបេហ្នឹងជួយតែចុះមកហ្នឹងមិនសុំគេមកខែមកបេមកខែមកបេជួយតែមានមកខែមកបេទៅមកបេតាមកបេខ្ទង់ទៅជា50ដុល្លារដែរសុំគេទៅអង្គការគេមកដល់អញ្ចឹងឲ្យជួយតែម្ដងអញ្ចឹងថ្ងៃក្រោយបានអីហូបទៅចុះដល់ក្រោយសួរគេអង្គការអីឈ្មោះអីមកពីណាហើយស្នើសុំគេទៅហើយចំពោះខ្មែរជួយខ្មែរក៏យើងមិនបានជួយរាល់ខែរាល់ថ្ងៃក៏អត់ដែរណាជួយតក់តក់តិចតិចជាងឯងគឺខ្លួនជួយខ្លួនឯងខ្លះទៅណាចឹងអរគុណបងស្រីស៊ូនសុភាពណាពីសេអថលវ៉ាសំតោនស្ទេតនិងបងប្អូនញាតិមិត្តឆ្ងាយជិតនៅហាងកាត់ដេរសុកហុងណាសូមបានមានបានផលកសលផលបុណ្យអាយុវណ្ណៈសុខៈពលាកើតមានដល់លោកអ្នកទាំងឡាយបានសុខសប្បាយសពកាលសពវេលាសូមអនុមោទនាអញោមអរគុណមិនខ្លះដល់សប្បុរសជួនខ្ញុំសូមអរគុណដែលបងបានជួយណោយដល់ខ្ញុំចាំកូនកព្រា5នាក់នេះបានរៀនសូត្រនេះគូសូមអរគុណឲ្យបងរស់ស៊ីមានបានឲ្យចេះតែជាសុខសบายទៅតាណាក៏ជួយជិះតែមានជួយបដលខ្ញុំចែកខ្ញុំចាំចៅទៀតហើយជុំប្រឹងរោខ្លួនឯងសង្ហើយរោស៊ីអីធ្វើអីរោដើររួចទេដើររួចសោះពេលមិញនំចៅទីក្រងក៏ដួលនឹងនោះឯងដើរជួងក្រងដើរជួងក្រងចៅមកវិញត្រូវអេតចាយមកយូរនៅកំប៉ុងទៅលក់ទៅបានលួចចៅត្រៀនព្រឹកនេះហើយចូលក្រៅពីមុខលបជួសអង្ក្រងនឹងរើសអេតជាយនោះមានធ្វើអីទេមានស្រែមានស្រែធ្វើស្រូវហ៎អត់មានស្រែទេអត់មានតាំងពីប្តីមុនអត់មានទេអត់មានស្រែហើយនេះមានតែដីភូមិដីភូមិមានតែប៉ុណ្ណេះអីណានៅជុំគ្នាកូននៅជុំទេគិនរួមកនៅចែកនឹងតិចតិចនេះចែកតិចតិចនេះសិតតែផ្ទះកូនណានេះទាំង2ទាំង3គ្រួសារនឹងឯងហើយកូនប្រមាណញោមកណានោះកូន4កូន4ហើយដល់ចៅចៅច្រើនណាហ្នឹងហើយអញ្ចឹងលោកយាយណាគាត់ក្រៃក្រខ្វះខាតក៏មានជំងឺឈឺស្កាត់ដែរហើយខ្ញុំរោគឡើងផងរោគឡើងឈាមទៀតឡើងឈាមផងណែបេះដូងបេះដូងទៀតណាហើយអូនអូននេះបានតរៀនអស់ហើយនេះមួយនេះដល់រើសអេតជាយតាមវត្តស្លែងមកមកថ្ងៃនេះមានរើសអេតជាយទៀតអត់ទៅឲ្យតែថ្ងៃអត់រៀនដល់រើសអេតជាយហើយទៅបានលក់ទៅបានលុយទៅរៀនមកអត់ទាន់ព្រួយត្រីរើសបានអីខ្លះអេតជាយរើសបានអីខ្លះប្រាប់តាកំប៉ុងបានដបកំប៉ុងមានរើសបានមាសពេជ្រអីខ្លះហ៎អត់មានរើសយ៉ាងរើសអេតជាយកាលបានមាន
ដើររើមាសពេជ្រនោះមាសពេជ្រនៅក្នុងដីរ៉ែនោះទៅមួយមើលមើលគេអាហើយរើសតែរបស់ណាអេតចាយបានណាតែតែយកឆ្នាំងបាយគេយ៉ាត់គេថាយើងចោលអត់ហ៊ានអរទេអីអើហើយហើយហើយរងថ្ងៃទៅរៀនអត់មានតែគេសំណោះណិតគេឲ្យក្បុបអុយអាទៅរៀនរៀនសាលាម៉ាឲ្យក្បុបឲ្យរៀនណាក់ទីម៉ានអឺតែណាក់ទី1អាយុម៉ានហើយ10អាយុ10ឆ្នាំនឹងឲ្យចូលទី1ទៅមិនចូលបានមួយខែពីរខែនឹងឯងពេលដែលអាត្មាផ្សាយតាម Facebook ឲ្យអាត្មាប្រខំផងអាត្មាប្រខំប្រាប់ថាញោមមកយើងក្រធ្វើម៉េចឲ្យកូនចេះអក្សរណាណាតែមិនឲ្យចៅចេះអក្សរឲ្យតត់ចេះអក្សរក្រមកជីវិតនឹងខ្វាក់ញោមគេថាខ្វាក់ចំណេះខ្វាក់គំនិតគឺអត់ចេះគិតចេះគូអត់ចេះអក្សរហ្នឹងឯងក្រម៉េចក៏ឲ្យកូនចៅតរៀនឲ្យចេះអក្សរទៅណាបំបានរៀនចេះជាប់ចង់ជាប់ដើមដល់ខ្ពងខ្ពស់ឲ្យចេះអានចេះសរសេរហ្នឹងហើយអញ្ចឹងក្រគឺក្រឲ្យញោមមើលទៅមើលផ្ទះហើយយើងផ្ទះខ្មែរជួយខ្មែរនេះយើងធ្វើម្ដងមតនកាលម្ដងមតនកាលហើយភូមិតរៀមនេះតាមអាត្មាមើលជួយមិនខ្មិចក៏មិនអស់ក្រីក្រដែរច្រើនពោបើទាល់តែរដ្ឋាភិបាលហ្នឹងជួយត្មងទម្លាក់លុយជាតិទម្លាក់ការងារធ្វើទម្លាក់ស្អីស្អីហើយជាពិសេសឲ្យមានដីធ្វើស្រែនេះក្រនឹងអាចមកពីបណ្ដាលអត់មានដីធ្វើស្រែតរៀមនេះខច្រើនហើយញោមស្រីម្ដាយកូនកូនលោកនេនវត្តស្លែងអាយុប៉ុន្មានលោកកូនហ្នឹងលោក2លោកកូនអាយុ12ឈ្មោះអីធាលោកធាហើយញោមឈ្មោះអីឈ្មោះភៀនហើយមានកូនប្រមាណ4អាកូន4ហើយប្ដីធ្វើការអីធ្វើអីទេធ្វើការផឹកស្រាអីណាអាកិត្តិផឹកជួយញោមញោមស្រីធ្វើការអីធ្វើអត់រើសទេដូចក៏ធ្វើដែរសំដីក៏ធ្វើដែរតកូនក៏បេះតកូនផលិតបេះអាគេលាងចានក៏ទៅលាងចានលាងចានលាងឆ្នាំងឲ្យគេឲ្យតែគេរួណាអាខ្លាំងដែរណាស្អីក៏ធ្វើដែរណាធ្វើស្អីក៏ធ្វើណាប៉ុន្តែបបដល់ប្តីស្អីក៏អត់ធ្វើដឹងតែផឹកត្មងអីមិនយ៉ាប់ត្មងណាអត់ដឹងអីជិះផឹកយូរយូរទៅសៃប្រសាទអីអាទៅសៃប្រសាទមកជុំមួយងុំធ្លាយកាពះនោះងាប់បាត់ត្មងហ្នឹងឯងចោលកូនចោលចៅដូចនោះដូចអ្នកស្រីវិញនោះអាដូចជីនោះងាប់បាត់ទៅហើយពូដោយសារអីរឿងផឹកស្រាណីតើពូផឹកស្រាផងហើយលីស្រូវធ្ងន់ផងហើយធ្លាយកាពះទៅស្លាប់ទៅបងចុះឲ្យញោមរងថ្ងៃនឹងបានអីហូបបានអីពិសាបានអីលួយចាយបាយហូបកូនរៀនទៅរងថ្ងៃកូនរៀនបានអីហូបទៅគេរត់ធ្វើការក៏ទៅក៏បានចែកកូនរៀនផងទិញអីហូបផងអញ្ចឹងការងារហ្នឹងអត់មានជាប្រចាំទេគេហៅការងារថ្ងៃណាគេរួបានមានគេណាគេមករួញោមធ្វើការណោះកូនក្ដីអូអ្នកផ្សារគេមករួហ្នឹងមិនមែនរួខែទេគេរួថ្ងៃជួលរោងការទៅអូជួលរោងការពេលណាគេត្រូវការគេមកហៅអូថ្ងៃទៅគូខាទៅជួលលៀងចានរោងការគេណាអើក្រាន់បើឲ្យតាការងារសុចរិតយុត្តិធម៌ស្មោះត្រង់ជាធ្វើទៅណាអឺកុំតែធ្វើអំពើណាមិនល្អខុសច្បាប់យើងក្រមែនតែយើងបានទៅលួចប្លន់ជាតិលួចប្លន់ដីគេលួចប្លន់ទ្រព្យសម្បត្តិគេទេសុខចិត្តស៊ីឈ្នួលជួលពឿតឲ្យតែបានលុយបានកាក់ទៅមើលកូនណាថែរសាកូនឲ្យរៀនឲ្យសូត្រហ្នឹងកូននេនវត្តស្លែងហើយ
ហើយធ្វើម៉េចឲ្យប្តីញោមកុំផឹកស្រាញោមអាចណាអត់ដឹងមកជួងថ្ងៃមុនថាកៅសក់សុំសិលឈប់ផឹកអីលើថាសុំសិលអីបោវិញឃើញស្រាប់ហើយថាអើជីអត់ដឹងអុយអត់ស្គាល់ប្រពន្ធកូនផងហើយជួបបើអញ្ចឹងស្រាយូរយូរឈួតហើយបន្តិចតិចទៅហើយហ្នឹងហើយយ៉ាប់ត្មងញាតញោមហើយប្រុសប្រុសហ្នឹងហ្នឹងហើយគឺស្រាជាប្រមគេហៅថាស្រាជាប្រមុកឈួតលីលីធ្វើរឹកពីឲ្យថោកទៀបភាពអ្នកលេងណាដើរជជ្រោកមកមកជ្រុលវាយរឹកច្រែងតែម្នាក់ឯងអឺផ្លូវតែមួយដើរត្រគោះពោលអំណូតអូតអំណាចរឿងកាច់កោងរឹកក្រអោងកោងក្រអឺតច្រឡោះបោះដើរធ្លាក់ធ្លុកដង្ហុកបង់ត្រពាំងជ្រោះស្រែកលេះលាស់លឺឡូឡាពូផ្អើលឆ្កែផ្អើលឆ្មាហ្នឹងឯងពូអ្នកផឹកស្រាហ្នឹងទៅទៅណាឆ្កែព្រុសក្រៅពូពូហើយពេលខ្លះក៏ឆ្កែលិតមឺតចឹងទៅណាហើយយ៉ាប់ត្មងញោមហើយប្តីញោមនេះគឺយ៉ាប់ត្មងចឹងធ្វើម៉េចទៅញោមបើប្រុសមិនកើតឲ្យស្រីកើតណាតែស្រីកើតគឺកូនក៏មានកំណើតដែរប្រយ័ត្នតែអត់កើតទាំងអស់គ្នាអាហ្នឹងវេទនាដល់កូនហើយចឹងធ្វើម៉េចទៅញោមនឹងបានប្តីតារាកែវស្រាតារាកែវសរ៉ាត់ទៅគ្រាន់នេះកែវស្រាជាប់ត្មងហើយកូនប្រមាណញោមកូនកូន4កូន4ណាកូន4រៀន3បួសវត្តស្លែង1រៀន2មួយយូទូចអាមួយទូចបានចូលរៀនទេហ្នឹងហើយយ៉ាប់ចឹងឯងមើលມັນឲ្យរួនរៀនទាំងអស់តើអត់រៀនទាំងអស់អត់ចេះហ្នឹងបងមីតូចនោះឡាញ់ដើរជាមួយកណាកុំឲ្យដើរឲ្យទៅរៀនខ្លាចដើរពីតាវាមែនទេតស៊ូមានយាយមានតាអីផ្ញើនៅគឺអត់ទៅឲ្យយើងដើរបេះតកូនបេះប្រលិតរាវខ្ចងរាវកពើកពើសអីក៏តាមតែយើងទៅតែកូនឲ្យទៅសាលារៀនសូត្រណាអាមិនចាំគេចូលកងវិញចាំដាក់ទៅកុំណាសុកចិត្តក្រតែយើងកុំឲ្យក្រតកូនតចៅគឺអត់មានចំណេះឲ្យទៅរៀនណាសិទ្ធិរបស់កុមារមិនត្រូវຕົកឲ្យធ្វើការរហូតស៊ីឈ្នួលស្ទង់ច្រូតមិនបានរៀនសូត្រហ្នឹងគឺអត់ទេណាត្រូវបញ្ជូនកូនទៅរៀនចង់រៀនអង់គ្លេសទីទៅហើយចង់រៀនអង់គ្លេសនឹងឯងឲ្យមានគ្រូអង់គ្លេសណាមកប្រហាត់អាត្មាពោធិ៍សាលារោគ្រូអង់គ្លេសដាក់មិនទាន់បានផងរៀនគេភូមិគួរទៅបានទៅថ្ងៃពងអាចធ្វើកសាងកត់ឲ្យនឹងសាលានឹងគឺបើកអង់គ្លេសបរិញ្ញាអញ្ចឹងនេះបរិញ្ញាសិទ្ធិនេះចង់ចេះអង់គ្លេសមើលមុខចង់ចេះអង់គ្លេសយ៉ារៀនតែខ្មែរឲ្យចេះសិននៅជាហើយយាយយាយនិយាយខ្មែរដល់ច្បាស់ចែណោះហ្នឹងហើយតែມັນប្រកាសតែចេះអានចេះរសេទេណាណាក់ទីម៉ានអូណាក់ឯណាក់ទី3យោចេះហើយខ្មែរនោះច្បាស់ហើយច្រិញហ្មងហើយឥឡូវម៉េចបានចង់ចេះអង់គ្លេសហេចង់ទៅធ្វើការនៅអង់គ្លេសអីចង់ទៅនៅប្រទេសអង់គ្លេសនៅប្រទេសអាមេរិកអីចង់និយាយមួយការ៉ាអូញោមកាណាហើយមូលហេតុអីបានចង់ចេះអង់គ្លេសប្រាប់តែគ្រូអ្ហ៎ចង់ធ្វើការអីចង់ធ្វើការអើយចង់ធ្វើការបានប្រាក់ខែច្រើនអីចាដល់ចេះខ្មែរធ្វើការអត់បានប្រាក់ខែច្រើនណាហើយចាំលោកតារោគ្រូដាក់បរិញ្ញាបត្រស្លែងពិបាករោគ្រូទេណាឥឡូវញោមហើយអូជាប់លេខ5ហើយមកអញ្ចឹងរៀនជាប់លេខ5ផងអូប៉ាកែកូនបាទប៉ាកែអីជាងគេអីប៉ាកែតងងអូតទេមុខនេះនៅគ្មានទេជាផោហ្នឹងប៉ាកែអីប៉ាកែអីជាងគេមុខវិជាតងងខ្មែរគណិតខ្មែរគណិតយ៉ាមើលសោតមេសោតមេសោតលេខប៉ុន្មានឯសោតមើល
សូឲ្យជាប់អត់បានហើយយល់ថារៀនប៉ាកែលេខ5ឲ្យ0មេ0មិនចេះហើយចង់ចេះអង់គ្លេសទៀតហ្នឹងហើយហ្នឹងហើយញោមមកជួយញោមខាងនោះកូនញោមលោកផ្ដូណាលោកផ្ដូកូននេនវត្តស្លែងដែរសាតូចតូចកូននេនវត្តស្លែងបញ្ញោមរៀងកធាត់ម៉េះញោមឈ្មោះអីឈ្មោះរៃឈ្មោះរៃហើយមានកូនប្រមាណកូន3កូន3ហើយជីវភាពរស់នៅរងថ្ងៃមិនដែរមានមិនអត់មិនទេចាអញ្ចឹងមានន័យថាមានឡានមានម៉ូតូមានអីមានបាយមានទឹកហូបគ្រប់គ្រាន់ទេអត់ទៅមានគ្រប់ទេអីកូនអើហើយមូលហេតុអីបានបញ្ជូនកូនទៅប៊ូនៅតូចមិនមិនឲ្យរៀនជូអីកូនហើយរៀនអត់ចូលគាត់ចង់ទៅវត្តរៀនអត់ចូលមិនខ្ជិលធ្វើការទេដងអត់ទេរៀនអត់ចូលគាត់ចង់ទៅវត្តខ្លួនឯងអាប៉ណ្ណាលោកបដូអូសាតោការងារចំណាប់ចំនួនលោកនេនតូចតូចវត្តស្លែងណាញាតិញោមនេះសត្វតញោមស្រីណាធម្មតាកូនគណៈមានគេឲ្យកូនគេទៅរៀនហើយយើងអ្នកក្រនេះមានអីកូនច្រើនផងអីផងមានទៅប៊ូនឹងអីទៅព្រោះអាត្មាក៏កូនអ្នកក្រដែរមិនមែនកូនអ្នកមានទេណាបងបងអញ្ចឹងជាថ្មីម្ដងទៀតណាញាតិញោមសូមអរគុណបងស្រីសួនសុភីបបងស្រីសួនសុភីបណាពីសេអថលវ៉ាសិនតោនស្ទេតសហរដ្ឋអាមេរិកនឹងបងប្អូនញាតិមិត្តគ្រូសាកូនចៅណាក្នុងនោះហាងកាត់ដេរសុកហុងដែលតែងតែនិមន្តថ្មាពេលទៅអាមេរិកកាលណាប្រកេនជាងហាន់បងគឺសូមអរគុណណាថ្ងៃនេះថ្មាចាត់ចែងបច្ច័យញោមចំនួន200ដុល្លារជួយបាន3គ្រួសារបង3គ្រួសារប៉ុន្តែគ្រួសារលោកយាយនេះបាន300,000ជិត100ដុល្លារគ្រួសារនេះបាន300,000ជិត100ដុល្លារគ្រួសារនោះបាន200,050ដុល្លារសរុបទៅវាអស់200ដុល្លារណាច្រើនពោអញ្ចឹងបច្ច័យបងស្រីសូនសុភីបដែលបានចាត់ចែងបែងចែកជាចំណាយចំណាយថ្មបានចំណាយគ្រប់ចំនួនអស់ហើយច្រើនពោទាំងការជូនផ្ទាល់ទាំងការផ្ញើវេលុយណាសពគ្រប់ប្រការអញ្ចឹងសូមជូនបនជូនកសលបានដល់បងស្រីសូនសុភីបសូមឲ្យបងបានសុខបានចម្រើនអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីឃ្លៀងឃ្លាតឡើយហើយក៏សូមសម្ដែងថ្លែងអំណរអគុណដល់សពរស់ជួនចិត្តឆ្ងាយដែលអាត្មាមិនទាន់បានផ្សាយឈ្មោះអស់ទេញាតិញោមខ្លះកសាងកុដិកសាងសាលាកសាងសាលាឆោតទៀនសាធារណៈខ្មែរជួយខ្មែរហើយក្នុងនោះកសាងផ្ទះអាត្មាកំពុងឲ្យចាត់ចែងផ្ទះទី1ផ្ទះបងប្រុសអាត្មាភៀបលូនសវ៉ាតគឺលូនវិញគាត់ក៏កូនច្រើនណាស់ដែរច្រើនពោហើយក៏ក្រីក្រហើយរងគ្រោះរបួសពីការដោយសារគ្រាប់កំភ្លើងណាបាញ់ប្រហារក្នុងចំនួនដីធ្លីញោមញីដោយអំពើហង្សាអយុធធម៌ផ្សេងផ្សេងហើយផ្ទះនោះចាប់ដើមដំណើរការចាក់គ្រឹះលើកតសហើយតស15បូផ្ទះនឹងតស15ដោយសារថ្មជាប្អូននឹងចូលរួមមកចំណែកបងថ្មនោះក៏មានក្តារមានអីចូលរួមមកចំណែកហើយនឹងសັບរស់ជួនចូលរួមមកចំណែកអញ្ចឹងមានន័យថាសັບរស់ជួនផងខ្លួនជួយខ្លួនផងហើយអាថ្មជាប្អូនជួយបងផងអញ្ចឹងបានយើងធ្វើឲ្យគាត់រៀងត្រូវបន្តិចអូរៀងត្រូវបន្តិចគឺតស15ហើយចំណែកមួយទៀតអ្នកស្រីវិននៅផ្ទះខាងនោះពូប្តីស្លាប់ចោលស្ត្រីមេម៉ាយកូនខ្ចីថ្មីថ្មីនឹងឯង
ក៏ជាគ្រួសារក្រីក្រហើយផ្ទះវាមិនខុសគ្នាប្រមាណទេញោមមើលនេះមើលផ្ទះហ្នឹងស្អីចឹងបងផ្ទះប្រក់ស្លឹកណាផ្លុះធ្លាយតត្រេតតត្រូតអីចឹងទៅព្រោះកូនច្រើនប្តីស្លាប់ចោលដូច្នេះយើងធ្វើជូនគាត់តសរ12តសរ12ណាផ្ទះខ្មែរជួយខ្មែរយើងជាទូទៅតែធ្វើមួយគឺដឹងមួយហើយមិនដូចអានេះមិនមែនទីអង្គការធ្វើឲ្យទេអីអត់ទេធ្វើខ្លួនឯងហីកូនធ្វើអូភូមិយើងនេះសបោណែអង្គការធ្វើឲ្យទេតើមែនអង្គការនេះផ្ទះគាត់នេះអង្គការប៉ណ្ណផ្ទះទូចទូចណាទូចទូចទូចនោះទីណាតនោះក៏ទូចទូចធ្វើអស់ខ្ទួងមកពឿនអីក៏ដឹងមកពឿនដល់មកពឿនគេធ្វើឲ្យទូចទូចតើគណាកូនច្រើនវិដេអើណាកូនច្រើនក៏ដេកដេកដីក៏ដេកធ្វើឲ្យគ្នាបានអូក៏ធ្វើឲ្យគ្នាមកក្នុងតាក់បាយក៏បីរវេងទៅមែនប៉ណ្ណោះហើយវាល្មួមអេដល់ធ្វើធំពេកគេថាអេហូចចុះយើងមិនចេះជួយខ្លួនយើងយើងមិនចេះធ្វើខ្លួនយើងអូអញ្ចឹងមែនតិចណាសិតអត់ធ្វើធំចូល10000ណាចាដោយផ្ទះបងអាត្មាហ្នឹងវាចូល10000ដល់ដឹងណាតាមមើលហើយបើចូល10000អាត្មាហ្នឹងក៏ចំណាយច្រើនព្រោះញាតញោមមិនអាចជួយដល់ម្លឹងទេផ្ទះដែលយើងធ្វើឲ្យនោះវាខ្ទង់4000 5000 6000អញ្ចឹងណាញាតញោមនេះបងអូនហ្នឹងហើយអត់ស្មានអត់ទីលោកអាផ្ទះបងថ្មហ្នឹងបងចដូនមួយគឺបងផាត5 6000ទៅតាផ្ទះនោះហើយផ្ទះអន្តិតរោផ្ទះអ្នកស្រីវីផ្ទះអ្នកស្រីវងផ្ទះនៅពោសាត់ផ្ទះនៅអូច្រើនដែរចាំទីអូយហើយអញ្ចឹងផ្ទះខ្មែរជួយខ្មែរយើងធ្វើនោះលោកបងស្វាយទេហ្នឹងហើយមានច្រើនញោមអាភូមិភ្នេតរៀមឬក៏ស្រុកជាក្រែងនេះមានអង្ការហើយមានអរិញ្ញកាកបាតក្រហមដែរមែនមកឃើញផ្ទះណាឃើញដាក់កាកបាតក្រហមបាទទូចទូចនេះទៀតនេះអាធ្វើប្រហែលជាខ្ទង់មិនដល់មកពឿននេះផ្ទះប្រហែលទាំងអស់ផ្ទះតូចផ្ទះតសោ4ធ្វើផ្ទះ3 4 5នៅអំឡាត់អុយផងជាកលាត់ទៀតចុះបើយើងប្រៀបធៀបឥឡូវផ្ទះទាំងអស់ដែលអង្ការក្តីអញ្ញាធោជួយធ្វើក្តីហើយផ្ទះខ្មែរជួយខ្មែរក្តីផ្ទះមួយណាក្រិនបើជាងផ្ទះខ្មែរជួយខ្មែរណាចាស់ឯងធំគ្រឿនណាស់ណាស់ណាស់ឡាសណោមសឡាហើយអាចចងរឹងអាចដាក់ក្រែដាក់អីខ្ពស់ណាក្រែក៏ផ្ទះស្រួលហ្នឹងហើយដូចញោមមើលដូចផ្ទះនេះផ្ទះគេធ្វើឲ្យឆានប៉ិនប៉ិនឯងញោមជិះមើលថ្មបរហាញនេះឆានប៉ិនប៉ិនឯងផ្ទះអង្គការធ្វើឲ្យឬក៏ផ្ទះកាកក្បាតក្រហមគេធ្វើឲ្យឆានប៉ិនប៉ិនហ្នឹងហើយចងរឹងក្រោមផ្ទះញោមមើលប្របាក់ចឹងហ៎ចອດកើតហ្នឹងហើយបើអញ្ចឹងយើងថាធ្វើមួយឲ្យដឹងមួយអញ្ចឹងណាមិនចង់ឲ្យថាຕົកនេះដូចញោមអញ្ចឹងជួនអីអង្ការជួនអីសັບរស់ជួនណាមកគេឃើញគេធ្វើឲ្យទៀតទៅបើអញ្ចឹងដូចទៀនតិតរោញោមឃើញហ៎អាត្មាធ្វើឈើឲ្យស្រាប់តែនេះអាមេរិកគេមកធ្វើថ្មឲ្យអាហ្នឹងធ្វើមិនអាហ្នឹងសទ្ធារបស់គេញោមបនរបស់គេព្រោះតិតរោវាបានផ្ដល់ដីឲ្យយើងជីកស្រះជាស្រះខ្មែរជួយខ្មែរណាអញ្ចឹងធ្វើបនបានបនទឿនហន់បូបានបនទឿនហន់អាទៅរោបានទៀស2ខ្ញុំឃើញហ៎អឺថ្មមួយឈើមួយអាផ្ទះថ្មហ្នឹងគឺមកគ្រូសាគេទេគេមកធ្វើឲ្យអញ្ចឹងហ្មងអញ្ចឹងធ្វើម៉េចបនប្រេងរបស់គេណាញោមអើគេធ្វើបនជាតិមុនបានក្រដល់ជាតិនេះហើយដល់ជាតិនេះគេធ្វើបនបន្តទៀតគេឲ្យដីយើងជីកស្រះ
គាត់បនភូមិបនអីនៅទូលប្រាសាទយើងមានទឹកប្រើអញ្ចឹងបនជួយទិញដីក៏បានធូរទៀតទិញដីតែប្រហែលពឿនបានដីឡើងមកប្រហែល2 3គ្រួសារនៅណាបនជួយហើយអញ្ចឹងញោមសង្ឃឹមថានឹងមានបនជួយទៅថ្ងៃក្រោយអាចញាតញោមណាជួយធ្វើផ្ទះខ្ទង់3ពឿន4ពឿនអីក៏សមរម្យជាងអង្ការដែរជាងអង្ការជាងកាកបាតក្ហមជាងអីព្រោះផ្ទះយើងធ្វើខ្ទង់3 4ពឿនក៏សមរម្យមែនញោមនឹងបានខ្ពស់គ្រឿនតែបើផ្ទះអាត្មាធ្វើសត្វតែខ្ទង់5 6000ណោះផ្ទះដែលអាត្មាធ្វើណា5 6000 7000លោ100000ក៏មានដែរអឺដោយសារការរួមវិភាគកទៀនគ្នាផងអញ្ចឹងអរគុណប៉ុណ្ណឹងហើយញោមហ្នឹងហើយសុខសប្បាយអូច្រានពូលីហើយទៅវត្តវិញហើយព្រោះអាយាញាតញោមសូមបន្តឧបត្ថម្ភគាំទ្រណាផ្ដល់ជំនួយជួយជាលក្ខណៈមនុស្សធម៌ខ្មែរជួយខ្មែរជាហូហែបន្តទៀតដើម្បីជាចំណែកណាមួយចំណាត់ចឹងទៅច្រើនពោហ្នឹងហើយយើងគ្មានអាចជួយអីបានទេគឺជួយដោយកាយដោយវិជ្ជាដោយចិត្តដោយថាវិការតាមសទ្ធាជ្រះថ្លាញាតញោមព្រោះចាំអរគុណញាតិញោមច្រើនប៉ូលីសុកចម្រើនដល់បងស្រីស៊ូនសុភាពនៅសេអថលវ៉ាសិនតោនស្ទេតសហរដ្ឋអាមេរិកដែលបងមិនភ្លេចអំពីការធ្វើបន់ធ្វើទៀនកើតមានក្នុងសង្គមជាតិនិងអាទៀនហ្នឹងមានអង្គការគេធ្វើឲ្យអង្គការបានក្រហមអូតូចមួយ3មើលទៅថតតិចមើលមកថតហ្នឹងហើយថតៀបធីបផ្ទះអានេះផ្ទះចូកោកាត់អីហ៎ឡើងមួយទៀតអើអូនេះផ្ទះខាងកាកកបាតក្ហមឯងក៏ខាងអង្ការទេគេធ្វើឲ្យគាត់ប៉ណ្ណេះហើយញោមមើលនេះមើលចងរឹងក៏ដេកអត់កើតផងប៉ណ្ណោះអើគេជួយក៏ក្រន់បោជាងគេមិនជួយដែរធ្វើម៉េចវាបានណែអីគេប្រើក្តារប្រើអីគេតើជាងក្តារអឺតឹងប្រហែលជាប្រមាណ3ម៉ែត្រដឹង4ម៉ែត្រ4ជ្រុងមែនអានេះផ្ទះខាងអង្ការគេធ្វើឲ្យញាតញោមបដោយប្រហែលជា4ម៉ែត្របដោយប្រហែល4ម៉ែត្រដែរប៉ុន្តែអូសុកចិត្តណែប្រើតបូលសង្កសីបែរជាមកប្រើជាងក្តារវិញដោយមិនត្រូវសោះណោះបើគូថាបាំងឲ្យលើឲ្យតិចតិចទៅហើយប្រើជាងបថយយកមកប្រើសង្កសីវិញល្អជាងពូអានេះក្តៅលើតិចជាងហៀងពូអានជាងក្តាណាហើយអត់មានណែធ្វើណែទ្វារអត់ធ្វើបង្អួចធ្វើអីគ្នាប៉ុណ្ណឹងបង្អួចមុខមួយពូនេះផ្ទះគេហៅថាផ្ទះអង្ការធ្វើឲ្យណាញាតញោមភូមិតរៀមនេះមានផ្ទះអង្ការធ្វើឲ្យមានប្រគួនអង្ការធ្វើឲ្យនេះប្រគួននោះនេះអង្ការធ្វើឲ្យញាតញោមប្រគួននោះនេះជួយតែចាននឹងលូអូជួយតែចាននឹងលូហីជាងយើងធ្វើខ្លួនយើងអើចូលយកណាគេជួយយើងទាំងអស់ហើយជួយខ្លួនឯងខ្លះទៅហ្នឹងហើយអូចឹងប្រៀបធៀបផ្ទះខ្មែរជួយខ្មែរយើងគឺធ្វើធំធ្វើមួយឲ្យដឹងមួយចឹងណាព្រោះហើយជាទូទៅយើងជួយបានជោគជ័យមែនថាយើងធ្វើហ្នឹងអត់បានជោគជ័យមែនទេឲ្យតែអាត្មាចេញមុខធ្វើហើយគឺជោគជ័យហើយព្រោះចឹងអរគុណញាតិញោមសម្បានបនបានកសលមគ្គផលសុខចម្រើនហើយសូមបន្ត
ធ្វើបន់ខ្មែរជួយខ្មែរជាហូហែធ្វើបន់កសាងផ្លូវថ្នល់ដងទឹកស្រះស្ពានសាលារៀនវត្តអារាមកសាងផ្ទះខ្មែរជួយខ្មែរព្រោះជាហូហែសម្បានសុខចម្រើនអរគុណបងស្រីស៊ូនសុភីអាត្មាយកបច្ច័យបង200ណាចាយជូនបាន3គ្រួសារគឺគ្រួសារលោកយាយរើសអេតចាយគ្រួសារលោកកូននេនវត្តស្លែង2គ្រួសារបងអញ្ចឹងអាយុវណ្ណៈសុខៈពលិកសុខចម្រើនបង